រេហ្នឹងយកមកណា អានេះត្រេនមុនថងបងនំចូលពីប្រទេសសៀម អូអាហ្នឹងរេសៀមឯង ហ្នឹងត្រេនសៀមហ្នឹងហើយយកត្រេនសៀមចូលបានចំណេញច្រើន ម៉ែពី អើយអូយ មិត្តភ្លើចឹងអត់ចេះជីចាប់ទេ ចំភ្លើមិនអញយកត្រេនសៀមយកមកលក់ចំណេញច្រើនណាស់ណាអើយអូយ ភ្លើចឹងអត់ចេះជីចាប់អត់ថាពួកក្បាលឯងអត់ចេះជីចាប់ទេយកក្រេនអសោសៀមយកមកលក់ចឹងអត់ចេះជីចាប់អត់ថា មកអូនអញយកត្រេនសៀមអញលក់តែអញតាវាពាក់ព័ន្ធនេះជាមួយឯង អញព្រមបានទេអញ thấy ហ្នឹងអេយអីមិនបានអញ្ចឹងអ្នកលក់ត្រេនហ្នឹងត្រេនខ្មែរទិញមកលក់អត់សូវចំណេញទេបាទត្រេនសៀមទេអត់ចំណេញមានជាតិគីមីមានអីមែនតែមិនមែនពុលអ្នកលក់ផងពុលអ្នកហូបហ្នឹងថ្ងៃហ្នឹងលក់ដាច់ឡើងអស់លេងហ្មងសល់តែមួយហ្នឹងសល់តែមួយហ្នឹងបានពីណាគេទេហ่า អើបងរេនសល់មួយឯង ហ្នឹងសល់មួយហ្នឹងបង រេននឹងលក់មកទៅ អូអាហ្នឹងត្រេនមុនថងបង1គីឡូ35000សាច់ដោះគោសាច់ល្មូតហ្មងធានាឆ្ងាញ់ រេនហ្នឹងយកមកណា អានេះត្រេនមុនថងបងនំចូលពីប្រទេសសៀម អូអាហ្នឹងរេសៀមឯង ហ្នឹងត្រេនសៀមហ្នឹងហើយយកត្រេនសៀមចូលបានចំណេញច្រើន ម៉ែពី អើយអូយ មិត្តភ្លើចឹងអត់ចេះជីចាប់ទេ ចំភ្លើមិនអញយកត្រេនសៀមយកមកលក់ចំណេញច្រើនណាស់ណាអើយអូយ ភ្លើចឹងអត់ចេះជីចាប់អត់ថាពួកក្បាលឯងអត់ចេះជីចាប់ទេយកក្រេនអសោសៀមយកមកលក់ចឹងអត់ចេះជីចាប់អត់ថា មកអូនអញយកត្រេនសៀមអញលក់តែអញតាវាពាក់ព័ន្ធនេះជាមួយឯង អញព្រមបានទេអញ thấy ហ្នឹងអេយអីមិនបានអញ្ចឹង អត់ចេះជីចាប់អត់ថាអានោះកូនតបជើងអត់អាមិនចៃធ្វើស្រុកចឹងអញក្តៅអញ ជួយបងចូលចូលចូលបងបងបងខ្ញុំដឹងហើយអូយហើយបាញ់បាញ់ខ្ញុំវាយមែនតើហ្មង ចុះឲ្យភ្លើងចឹងហើយក្តៅអញ បងបងបងខ្ញុំដឹងហើយបងខ្ញុំដឹងខខ្ញុំដឹងហើយបងបងអើយបងខ្ញុំឈប់យករបស់សៀមមកលក់ទៀតហើយបងអើយឈប់ហើយចាប់បញ្ញាំងទៅមិនថាចំណេញប្រហែលក៏ខ្ញុំឈប់យកអារបស់អាចោសៀមយកមកលក់ទៀតដែរបងសុខចិត្តយករបស់ក្នុងស្រុកយកមកលក់អីបងដើម្បីឲ្យសេដ្ឋកិច្ចក្នុងស្រុករបស់យើងកាន់តែរីកចម្រើនបង អត់ចេះជីចាប់អត់ ហ្នឹងហើយបងខ្ញុំឈប់យករបស់អាចោសៀមយកមកលក់ទៀតហើយបងហ្នឹងហើយហើយយើងត្រូវតែពាក់អ៊ីកាឈប់ប្រើរបស់អាចោសៀមទាំងអស់បងមិនថាស្អីក៏ដោយបងខ្ញុំឈប់លក់ខ្ញុំឈប់ប្រើទៀតបង អឺអាធ្វើចឹងអ ហ្នឹងហើយបងហ្នឹងហើយខ្ញុំអរគុណបងច្រើនហើយបងសុំថាបាយមួយបាញ់ចេះដឹងយល់ដឹងច្រើនឥឡូវបងខ្ញុំជូនទូរស័ព្ទបាយមួយបង Techno Spark Go 3បងខ្ញុំជូនបាយមួយណាបងណាដែលជួយដាស់ស្មារតីបងខ្ញុំឲ្យភ្ញាក់ឡើងបង ឲ្យបងមែន ហ្នឹងហើយបងខ្ញុំជូនបាយប្រើមួយខ្ញុំក៏មានដែរបង Techno Spark Go 3ហ្នឹងបងល្អប្រើសំខាន់រូបរាងស្អាតទេមិនត្រឹមតែប៉ុណ្្នឹងទេបងថ្មធំខ្លាំងមែនទែនបង5000 mAh ម៉ោងបងហើយ memory ក៏ធំដែរមាន memory 64 GB និង 128 GB បងហើយអេក្រង់វិញបងច្បាស់ល្អមែនតើហ្មងល្បឿន120 Hz បងអូនៃការសាកថ្មវិញ15វ៉ាត់កាមេរ៉ាខាងក្រោយ13 megapixel ខាងមុខនេះ8 megapixel បងនិយាយចំទៅគឺថាថតរូបច្បាស់មកល្មមអាចនឹងទទួលយកបានណាបងហើយអ្វីដែលសំខាន់ Techno Spark Go 3ហ្នឹងបងអត់ចូលទឹកទេមិនថាយើងធ្លាក់ទឹកមកល្មមមកល្មមឬក៏ជិះម៉ូតូហាលភ្លៀងហាលអីហ្នឹងគឺថាអត់ចូលទឹកតែម្ដងបងដោយសារតែវាមានអាវក្រោះការពារជំនឿទឹកហ៎បងហើយបើសិនជាបងចង់ទិញទូរស័ព្ទ Techno Spark Go 3ហ្នឹងឲ្យបងប្អូនបងប្រើហ្នឹងបងអាចរកទិញបានគ្រប់បណ្ដាហាងលក់ទូរស័ព្ទនានានៅទទួលទាំង25ខេត្តក្រុងតែម្ដងបងមានលក់គ្រប់ទីកន្លែងហ្មងបង Techno Spark Go 3ណាបងល្អប្រើមែនតើ